យេសានុភាវតោយេខានេវតាសេតផាសនាយាទាំងឡាយមនសំដែងនៅអាការៈខ្លាយឡាយប្រវាណភាពនៃប្របរតនាយមជ្ឈាវានយញ្ចន្តរន្តានទេវមតានទេតាមយាទេបកមមិនចាច្រោក្នុងយប់នឹងថ្ងៃហើយជាយាមលះសតប្របរតនាសុខាសពតសតាចបាបាំងកាញ់ជលបាសតេកំពងដៃលោរលោរោចាយក៏ជាសក្នុងឯងមិនឃើញនៅសបានដាក្រតៃទួយអែបមេតិកណោបែតាមបរតានតាមបណាមេយានទាំងឡាយសតឯឡើយណែនៅប្របរតនោដែលប្រកបដោយគុណទាំងឡាយមានយ៉ាងនេះយាតា